នាទីផលប្រយោជន៍នៃព្រះធម៌កម្មវិធីនេះបង្កើតឡើងដោយក្រុមព្រះសង្ឃទឹកចិត្តសាមណៈដើម្បីធ្វើការផ្សព្វផ្សាយព្រះធម៌សម្រាប់មនុស្សទូទៅឲ្យបានយល់ដឹងអំពីសច្ចភាពនៃអរិយសច្ចៈ4ប្រការឲ្យមានវត្ថុបំណង3យ៉ាងគឺ1លើកកម្ពស់ការបដិបត្តិវិបស្សនា2លើកស្ទួយសិលធម៌សង្គម3ការបណ្ដុះនៅបញ្ញាកម្មវិធីផលប្រយោជន៍នៃព្រះធម៌ធ្វើការផ្សាយចេញពីស្ថានីយ៍វិទ្យុ Solida FM 108 MHz នៅរាជធានីភ្នំពេញដោយផ្សាយចេញជារៀងរាល់ថ្ងៃចាប់ពីវេលាម៉ោង 6 ល្ងាចដល់ម៉ោង 7 យប់ជាបឋមខ្ញុំប្រកាសណាខ្ញុំបាទសនឧត្តមសូមលំអោនកាយថ្វាយបង្គំនៅព្រះរតនត្រ័យគុណកាយទាំង3ដែលមានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លានិងសូមគោរពថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈសូមក្រាបថ្វាយបង្គំព្រះធេរានុថេរៈគ្រប់ព្រះអង្គសូមជម្រាបសួរបងប្អូនប្រិយមិត្តគ្រប់ស្រទាប់វណ្ណៈគ្រប់ទីកន្លែងទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅកម្មវិធីផលប្រយោជន៍នៃព្រះធម៌ដែលផ្សាយចេញពីស្ថានីយ៍វិទ្យុ Solida Soft FM 108 MHz ជារៀងរាល់ថ្ងៃចាប់ពីវេលាម៉ោង 6 ដល់ម៉ោង 7 យប់ដែលមានវត្តមានខ្ញុំបកណាខ្ញុំបាទសនឧត្តមជាអ្នកសម្របសម្រួលនិងប្រដាច់ប្រគុណម្ចាស់វត្តធម្មមូសេងវុធី ជាវាគ្មិនក្នុងកម្មវិធីផ្សាយនារាត្រីនេះក្នុងការផ្សាយលើកដំបូងនេះផងដែរខ្ញុំបកណាខ្ញុំបាទនឹងលើកយកសំណួរមួយចំនួនដែលតាក់ទងទៅនឹងការបង្កើតកម្មវិធីផ្សាយព្រះធម៌នេះឡើងថាតើប្រដាច់ប្រគុណនិងក្រុមរបស់ព្រះអង្គមានគោលដៅនិងគោលបំណងយ៉ាងណាឬក៏មានការគិតឃើញយ៉ាងដូចម្តេចដែរបានជាព្រះអង្គសម្រាប់ប្រតិធ្វើការងារនេះឥឡូវខ្ញុំបកណាខ្ញុំបាទសូមថ្វាយបង្គំព្រះអង្គ សូមចម្រើនពរបងអ្នកសម្របសម្រួលអញ្ចឹងកុំឲ្យខាតពេលវេលាយើងយូរខ្ញុំបកណាខ្ញុំបាទសូមអនុញ្ញាតសួរសំណួរមួយចំនួនទៅកាន់ព្រះអង្គដូចតទៅនេះជាដំបូងនេះខ្ញុំបកណាខ្ញុំបាទចង់សួរថាតើហេតុអ្វីបានប្រគុណម្ចាស់បង្កើតកម្មវិធីផ្សាយពធនេះឡើងដោយជ្រើសរើសដាក់ឈ្មោះថាផលប្រយោជន៍នៃពធព្រះអង្គសូមនិមន្តជាបឋមខ្ញុំកណាសូមនមស្ការនៅព្រះត្រៃរតនៈទាំង3គឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពនិងជ្រះថ្លាហើយក៏សូមគោរពនិងនមស្ការចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈដោយសេចក្តីគោរពនិងសូមនមស្ការចំពោះព្រះនុថេរានុថេរៈគ្រប់ព្រះអង្គដែលកំពុងតាមដានស្ដាប់នៅកម្មវិធីផលប្រយោជន៍ព្រះធម៌និងសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្រប់ទិសទីមុននឹងចូលដល់ការឆ្លើយសំណួររបស់បងអ្នកសម្របសម្រួលដែលសួរមកអង្គខ្ញុំកណាអាត្មាភាពថាតើហេតុអ្វីបានជាការបង្កើតនៅកម្មវិធីនេះឡើងដោយជ្រើសរើសដាក់ឈ្មោះថាផលប្រយោជន៍នៃព្រះធម៌ពាក្យផលប្រយោជន៍នៃព្រះធម៌គឺជាពាក្យសម្រាយខ្មែរងាយស្រួលស្ដាប់ងាយចាំនិងងាយស្រួលយល់ប៉ុន្តែនៅពេលដែលពួកគាត់ស្ដាប់ឮហើយពួកគាត់អាចនឹងមានចម្ងល់ឆ្ងល់នៅក្នុងខ្លួនពួកគាត់ថាផលប្រយោជន៍នៃព្រះធម៌ថាតើព្រះធម៌មានផលប្រយោជន៍អ្វីខ្លះសម្រាប់មនុស្សហើយមនុស្សរស់នៅចាំបាច់ត្រូវតែមានធម៌មែនឬទេដូច្នោះហើយនៅពេលនោះអាត្មាអាចនឹងធ្វើការបកស្រាយឲ្យគាត់បានយល់ច្បាស់អំពីប្រយោជន៍នៃព្រះធម៌កុំឲ្យពួកគាត់ទន្ទិញចាំមាត់និងសូត្រតជារៀងរហូតមកដោយអត់យល់ន័យថាធម្មងសរណង្កិច្ឆាមិខ្ញុំប្រកាសណាសូមផ្ដល់នៅព្រះធម៌ជាទីពឹងទីរលឹកប៉ុន្តែបើសិនជាយើងសួរគាត់ថាតើព្រះធម៌បានផ្ដល់ប្រយោជន៍អ្វីខ្លះសម្រាប់គាត់ពិតជាមិនដឹងហើយចម្លើយក៏គ្មានទេនោះហើយគឺជាបញ្ហាមួយដែលអាត្មាចង់បង្កើតនៅកម្មវិធីផ្សាយព្រះធម៌នេះឡើងអញ្ចឹងហើយនៅពេលដែលគាត់បានស្ដាប់អំពីការបកស្រាយរបស់អាត្មាភាពទៅពួកគាត់អាចនឹងបដូរការគិតអាចនឹងផ្លាស់ប្ដូរអរិយាបថជាពិសេសគឺការយល់ឃើញពីមច្ឆាទិដ្ឋិមកជាសមាទិដ្ឋិដែលត្រឹមត្រូវទៅតាមផ្លូវនៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានទូន្មានទុកដូច្នេះហើយនៅពេលដែលគាត់បានពិចារណាឃើញនៅធម៌សំគួរដល់ធម៌ហើយបានបដិបត្តិនៅអ្វីដែលគាត់បានពិចារណាឃើញនោះហើយនៅពេលនោះឯងសូមញាតិញោមទាំងអស់សូមមនុស្សទាំងអស់ទុកតួនាទីឲ្យព្រះធម៌ចេញមកបំពេញតួនាទីរបស់ខ្លួនដើម្បីតបស្នងសងដល់បុគ្គលដែលបានបដិបត្តិធម៌ជាប្រកបដី
នោះគឺអកាលីកោជាធម៌ឲ្យនៅផលមិនរងចាំកាលប្រកបណាស់ញោមការបដិបត្តិនៅធម៌យើងបដិបត្តិជាតិនេះយើងត្រូវតែទទួលផលជាតិនេះមិនមែនបដិបត្តិធម៌ហើយយើងចាំទទួលផលនៅជាតិណាឬក៏ជាតិផ្សេងនោះទេយើងត្រូវតែឃើញច្បាស់នៅផលប្រយោជន៍ក្នុងជាតិនេះតែម្ដងហើយការបដិបត្តិធម៌ថាតើផលប្រយោជន៍វាជាអ្វីផលប្រយោជន៍នៃការបដិបត្តិធម៌នោះគឺជាសេចក្តីសុខហើយសេចក្តីសុខនោះគឺជាសេចក្តីសុខដែលចេញអំពីដួងចិត្តដែលចេញអំពីការស្ងប់ចិត្តនិងស្ងប់កាយនោះហើយគឺជាសេចក្តីសុខដែលបានមកអំពីការបដិបត្តិនៅធម៌សេចក្តីសុខនោះបើសិនជាយើងយកសេចក្តីសុខរបៀបហ្នឹងមកប្រៀបធៀបជាមួយនឹងសេចក្តីសុខដែលមនុស្សទូទៅបានទទួលស្គាល់និងដឹងឮជារៀងរាល់ថ្ងៃនោះដែលជាសេចក្តីសុខចេញមកអំពីសម្ភារៈនៅខាងក្រៅសេចក្តីសុខដោយសារមានលុយចាយគ្រប់គ្រាន់សេចក្តីសុខដែលមានរបស់របរប្រើប្រាស់ទំនើបសេចក្តីសុខដែលមានអំពីការធ្វើអ្វីបានដោយបំណងឬក៏ប្រាថ្នាអ្វីចេះតែសម្រេចអញ្ចឹងទៅសេចក្តីសុខបែបនោះយើងមិនអាចយកមកប្រៀបធៀបនឹងមនុស្សដែលស្គាល់ដែលបានយល់អំពីសេចក្តីសុខឬក៏បានពាល់ត្រូវនៅសេចក្តីសុខនៃការបដិបត្តិធម៌នោះទេសេចក្តីសុខបែបនោះនៅឆ្ងាយណាស់អំពីសេចក្តីសុខដែលកើតចេញមកអំពីការស្គាល់ព្រះធម៌អំពីការស្គាល់ច្បាប់នៃធម្មជាតិនិងការរស់នៅស្របជាមួយនឹងច្បាប់នៃធម្មជាតិនៅពេលនោះហើយដែលញោមលែងសង្ស័យទៅលើការដាក់ឈ្មោះថាផលប្រយោជន៍នៃព្រះធម៌ព្រោះក្រុមអាត្មាភាពនិងរូបអាត្មាភាពផ្ទាល់ចង់បកស្រាយចង់បញ្យល់និងចង់បង្រៀនញាតិញោមទាំងឡាយឲ្យញាតិញោមស្គាល់អំពីផលប្រយោជន៍ពិតនៃព្រះធម៌ថាតើផលប្រយោជន៍ពិតនៃព្រះធម៌មានលក្ខណៈដូចម្តេចនិងបានផ្ដល់អ្វីខ្លះសម្រាប់ជីវិតរបស់យើងរស់នៅពេលដែលញោមបដិបត្តិធម៌នៅធម៌ដោយសមគួរដែលញោមពិចារណាឃើញហើយនៅពេលនោះញោមនឹងយល់ច្បាស់ដោយខ្លួនឯងថាផលប្រយោជន៍នៃព្រះធម៌គឺពិតជាអស្ចារ្យមែនពិតជាត្រឹមត្រូវមែន គណៈប្រគុណម្ចាស់ខ្ញុំប្រកាសណាបានស្ដាប់ហើយក៏បានទទួលយល់ដែរនឹងការបកស្រាយដ៏ក្បោះក្បាយរបស់ព្រះអង្គជាបន្ទាប់មកខ្ញុំប្រកាសណាចង់ដឹងអំពីគោលដៅនៅក្នុងកម្មវិធីនេះបន្តិចអញ្ចឹងខ្ញុំកណាឆ្ងល់ថាតើប្រគុណម្ចាស់មានគោលដៅអ្វីខ្លះក្នុងការបង្កើតកម្មវិធីផ្សាយពធនេះឡើងសូមនិមន្តព្រះអង្គសូមចម្រើនពរចំពោះការបង្កើតនៅកម្មវិធីនេះឡើងប្រកាសណាស់ថាអាត្មាភាពនិងក្រុមរបស់អាត្មាភាពត្រូវតែមានគោលដៅមួយដ៏ច្បាស់លាស់យើងមិនអាចដើរនៅលើផ្លូវមួយឬក៏ធ្វើនៅរឿងអ្វីមួយដែលយើងឥតមានគោលដៅនោះទេការធ្វើនៅរឿងនោះឬក៏ការដើរនៅលើផ្លូវនោះវាពិតជាគ្រោះថ្នាក់ណាស់នៅពេលដែលយើងមិនដឹងថាយើងត្រូវទៅទីណាហើយទៅទីនោះដើម្បីអ្វីដូច្នេះហើយក្នុងការបង្កើតនៅកម្មវិធីផ្សាយព្រះធម៌នេះឡើងក្រុមរបស់អាត្មាភាពនិងរូបអាត្មាភាពផ្ទាល់បានកំណត់នៅគោលដៅមួយដែលពួកយើងចង់ឲ្យវាបានគឺការផ្សព្វផ្សាយព្រះធម៌សម្រាប់មនុស្សទូទៅគណៈកំចាស់ខ្ញុំប្រកាសណាចង់សួរបន្ថែមបន្តិចទៀតព្រះអង្គតើហេតុអ្វីក៏បដិប្រគុណមានបំណងចង់ឲ្យមនុស្សទាំងអស់បានឮនៅពធបានស្ដាប់នៅពធដែលជាមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គសូមនិមន្តសូមចម្រើនពរសាជាថ្មីចំពោះសំណួរទី3នេះមុននឹងឆ្លើយអាត្មាភាពសូមអនុញ្ញាតបញ្យល់ពាក្យពីរម៉ាត់ជាមុនសិនគឺពាក្យព្រះធម៌និងពាក្យធម៌ថាតើព្រះធម៌ជាអ្វីនិងធម៌ជាអ្វីដែរពាក្យថាធម៌ដែលមាននិយមន័យជាភាសាបាលីថាធារេតេតិធម្មោសភាវោដែលយើងប្រែជាភាសាខ្មែរមកថាសភាវៈឯណាមានការត្រត្រង់ហៅថាធម៌អញ្ចឹងញាតិញោមសាកគិតទៅមើលថាតើរបស់របរនៅលើពិភពលោកនេះដោយរាប់ទៅសូម្បីតែជីវិតរបស់មនុស្សឬក៏សត្វទាំងអស់ថាតើបើសិនជាគ្មានការត្រត្រង់ទេយើងអាចមានជីវិតយើងអាចមានការរស់នៅឬក៏យើងអាចមើលឃើញនៅអ្វីៗសពបែបយ៉ាងនៅជុំវិញខ្លួនយើងនោះទេវាច្បាស់ជាថាมันអាចនឹងកើតឡើងទេដូច្នេះហើយសភាពនៃការត្រត្រង់នោះហើយហៅថាធម៌អាត្មាឧទាហរណ៍ឲ្យញញឹមងាយស្រួលយល់ចោះយើងសាកយកក្របពូជនៃរុក្ខជាតិ2ដើម2ប្រភេទដែលខុសគ្នាទី1គឺវល្លិបណ្ដោពេជ្រនិងទី2គឺដើមអំពៅយើងយកក្របពូជនៃរុក្ខជាតិទាំងពីរនោះមកដាំវានៅក្នុងផើងតែមួយដោយយើងស្រោចទឹកជ្រុំគល់ដាក់ជីបោចស្មៅថែរក្សាវាដូចគ្នាហើយនៅពេលដែលវាធំធាត់ឡើងយើងចាំមើលថាតើវាមានអ្វីកើតឡើងចំពោះវល្លិបណ្ដោពេជ្រនិងដើមអំពៅគ្រប់សរសៃតូចឆ្មាល់នៃដើមបណ្ដោពេជ្រវាពោពេញទៅដោយរសជាតិល្វីងចំណែកឯអំពៅវិញគ្រប់សរសៃទូចឆ្មាល់របស់វាទាំងអស់វាពោពេញទៅដោយរសជាតិផ្អែមយើងសួរថាតើហេតុអ្វីបានជារុក្ខជាតិពីរហ្នឹងកើតចេញអំពីផើងតែមួយពេលវេលាតែមួយស្រោចទឹកនិងការថែរក្សាដូចគ្នាតែឲ្យផលខុសគ្នាចម្លើយនោះហើយធម្មជាតិគឺវាអញ្ចឹងដូច្នេះបើសិនជាគ្មានការត្រង់ទេដើមបណ្ដោពេជ្រក៏វាមិនខ្លាយទៅជាបណ្ដោពេជ្រដើមអំពៅក៏វាមិនខ្លាយទៅជាដើមអំពៅដោយសារតែមានការត្រង់ដូច្នោះហើយទើបវាមានចេញរូបរាងឡើងដើម្បីបង្ហាញអំពីអត្តសញ្ញាណរបស់វាមួយថាដើមបណ្ដោពេជ្រធម៌វាគឺល្វីងអញ្ចឹងដើមអំពៅធម៌របស់វាគឺផ្អែមអញ្ចឹង
វាជាដំណើរព្រះធម៌ដូចគ្នាបើសិនជាគ្មានដំណើរធម៌នឹងទេក៏យើងមិនអាចធ្វើអ្វីវាបានដែរអញ្ចឹងហើយសរុបមកវិញអ្វីៗទាំងអស់ដែលមានការទ្រទ្រង់នោះហៅថាធម៌ហើយធម៌នេះវាស្ថិតនៅជាប់នៅក្នុងពិភពលោករៀងរហូតទោះបីមានមនុស្សក្តីទោះបីគ្មានមនុស្សក្តីទោះបីមានបុគ្គលត្រាស់ដឹងក្តីទោះបីគ្មានបុគ្គលត្រាស់ដឹងក្តីធម៌នៅតែជាធម៌ធម៌គ្មានទីបំផុតដូច្នេះហើយនេះគឺជាការបកស្រាយនិងពន្យល់របស់អាត្មាទៅលើពាក្យថាធម៌ចំណែកពាក្យថាព្រះធម៌ពាក្យថាព្រះធម៌នេះគឺយើងអាចសរុបសេចក្តីឲ្យងាយយល់ទៅគឺថាគឺជាមេរៀនដ៏ថ្លៃថ្លារបស់បុគ្គលដែលបានត្រាស់ដឹងមួយព្រះអង្គដែលត្រាស់ដឹងពីច្បាប់ធម្មជាតិគឺការត្រាស់ដឹងធម៌នឹងឯងហើយយកការត្រាស់ដឹងនោះយកមករៀបចំជាមេរៀនយកមកបង្រៀនសម្ដែងប្រាប់សពសត្វតនិកទាំងអស់ទូទាំងសកលចក្រវាលមិនមែនត្រឹមតែមនុស្សលោកនេះទេទេវតាអ្វីផ្សេងនៅ 10000 លោកធាតុព្រះអង្គទ្រង់ត្រាស់សម្ដែងថា 10000 លោកធាតុនោះហើយហៅថាព្រះធម៌ដើម្បីឲ្យញាតិញោមងាយស្ដាប់ងាយយល់អំពីពាក្យថាព្រះធម៌មានលក្ខណៈផ្សេងគ្នាអំពីធម៌អាត្មាសូមលើកយករឿងមួយទៀតមកបញ្ជាក់ឲ្យកាន់តែច្បាស់នៅសម័យកាលនោះឯងព្រះពុទ្ធអង្គទ្រង់និមន្តដើរកាត់ព្រៃមួយនៅពេលដែលដើរកាត់ព្រៃមួយនោះទៅព្រះអង្គទ្រង់បានចាប់នៅស្លឹកឈើមួយក្តាប់ហើយសួរទៅអានន្ទថាមនាលអានន្ទតើស្លឹកឈើនៅក្នុងដៃយថាគតហើយនឹងប្រៀបធៀបស្លឹកឈើនៅក្នុងព្រៃតើមានចំនួនដូចគ្នាឬក៏ខុសគ្នាហើយមួយណាច្រើនជាងព្រះអានន្ទមិនរងចាំយូរទេព្រោះវាជាសំណួរដែលងាយឆ្លើយបបិទ្ធព្រះអង្គដ៏ចម្រើនស្លឹកឈើនៅក្នុងដៃរបស់ព្រះអង្គមានចំនួនតូចណាស់តិចណាស់បើប្រៀបធៀបទៅនឹងស្លឹកឈើដែលមាននៅក្នុងព្រៃពេលនោះព្រះពុទ្ធញញឹមហើយក៏តបប្រាប់អានន្ទវិញថាមាននេះអានន្ទធម៌ដែលយថាគតនេះញោមណាអាត្មាចង់បញ្ជាក់ធ្ងន់បន្តិចធម៌ដែលតថាគតត្រាស់ដឹងមានច្រើនអនេកប៉ុន្តែអ្វីដែលយថាគតយកមកបង្រៀនអ្នកទាំងអស់គ្នាមានចំនួនដូចជាស្លឹកឈើនៅក្នុងដៃរបស់យថាគតអញ្ចឹងឯងព្រោះធម៌ផ្សេងទៀតវាមិនមែនជាប្រយោជន៍ដើម្បីឲ្យអ្នកបដិបត្តិទៅរកនៅសេចក្តីអស់ទុក្ខនោះទេដូច្នេះហើយទើបយថាគតមិនសម្ដែងប្រាប់អ្នកត្រឡប់មកសំណួររបស់យើងវិញអញ្ចឹងញាតិញោមអាចនឹងស្ដាប់បានហើយអំពីពាក្យថាធម៌និងព្រះធម៌ហើយចូលដល់សំណួររបស់យើងថាតើហេតុអ្វីបានជាអាត្មាភាពក៏ដូចជាក្រុមរបស់អាត្មាភាពចង់ឲ្យមនុស្សទាំងអស់បានស្ដាប់បានឮព្រះធម៌អញ្ចឹងញាតិញោមត្រូវដឹងថាពាក្យថាព្រះធម៌នេះនៅពេលដែលយើងបានយល់ហើយយើងបានបដិបត្តិនៅធម៌តាមសំគួរដល់ធម៌ដែលយើងពិចារណាឃើញមិនមែនឮតាមគេមិនមែនដឹងតាមគេទេណាញោមគឺយើងបដិបត្តិដោយខ្លួនឯងនៅពេលនោះយើងនឹងយល់អំពីអរិយសច្ចៈទាំង4នៅដំណាក់កាលទី1គឺទុក្ខអរិយសច្ចញាតិញោមសាកពិនិត្យហើយនឹងពិចារណាបន្តិចទៅមើលទុក្ខអរិយសច្ចសេចក្តីពិតរបស់ពិភពលោកនេះគឺពោពេញទៅដោយទុក្ខថាតើទុក្ខនោះជាអ្វីញាតិញោមប្រហែលជាស្គាល់ហើយពាក្យថាទុក្ខមួយមិនដែលជាពាក្យថាល្អនោះទេហើយទុក្ខនេះមានគ្រប់មនុស្សទាំងអស់មិនថារូបអាត្មាភាពក្តីមិនថាញោមក្តីមិនថាកូនក្មេងក្តីមិនថាមនុស្សចាស់ក្តីមិនថាសត្វទាំងអស់មិនថារុក្ខជាតិក្តីវត្ថុមានវិញ្ញាណក្តីគ្មានវិញ្ញាណក្តីសិតតែស្ថិតនៅក្នុងសេចក្តីទុក្ខទាំងអស់គឺទុក្ខអរិយសច្ចមិនមែនសុខអរិយសច្ចទេណាញោមនៅពេលដែលយើងយល់យើងបានពាល់ត្រូវនៅទុក្ខអរិយសច្ចជីវិតទាំងអស់កើតឡើងមកដើម្បីតែទទួលនៅទុក្ខកើតឡើងហើយបែកធ្លាយកើតឡើងហើយបែកធ្លាយគ្មានអ្វីជាភាពសារៈសំខាន់សោះកើតឡើងហើយដើម្បីតែរលត់ទៅវិញប៉ុន្តែហេតុអីក៏អាត្មាភាពក៏ដូចជាក្រុមរបស់អាត្មាភាពចង់ឲ្យព្រះធម៌ឮដល់ត្រចៀករបស់ញាតិញោមទាំងឡាយញោមត្រូវដឹងថាជីវិតយើងពិតណាស់ថាជាទុក្ខដូច្នោះហើយប៉ុន្តែមេរៀនព្រះធម៌នេះដែលព្រះអង្គបានសម្ដែងអំពីការត្រាស់ដឹងដល់ពេញបរិបូរណ៍ព្រះអង្គមកវាជាមេរៀននៃការធ្វើឲ្យយើងបានរកនៅសេចក្តីសុខឃើញនៅក្នុងសេចក្តីទុក្ខហ្នឹងនេះហើយជាអ្វីដែលអាត្មាចង់ឲ្យញាតិញោមឮទាំងអស់គ្នាគឺចង់ឲ្យញោមរកនៅសេចក្តីសុខឲ្យឃើញនៅក្នុងសេចក្តីទុក្ខរបស់យើងនៅពេលនោះហើយយើងឈប់ទោមនស្សយើងឈប់យំសោកយើងឈប់ស្រែកដង្ហៅហើយរកនៅអ្វីដែលវាកន្លងហួសដែលវាស្ថិតជាអតីតកាលគឺយើងស្ថិតនៅក្នុងបច្ចុប្បន្នយើងទទួលសេចក្តីសុខក្នុងសេចក្តីទុក្ខរបស់យើងនៅពេលនោះថាតើជីវិតរបស់យើងល្អប៉ុណ្ណាដែលយើងកើតមកហើយនៅក្នុងសេចក្តីទុក្ខប៉ុន្តែយើងស្គាល់មេរៀនទៅរកនៃសេចក្តីសុខនៅក្នុងជីវិតនៃសេចក្តីទុក្ខនោះបានហើយមេរៀននោះមានតែព្រះធម៌មួយគត់ញាតិញោមត្រូវដឹងថាមេរៀននោះមានតែព្រះធម៌មួយគត់ដូច្នេះហើយបានជាអាត្មាចង់ឲ្យញាតិញោមទាំងអស់ឮព្រះធម៌បានស្ដាប់ព្រះធម៌និងបានបដិបត្តិធម៌តាមសំគួរដល់ធម៌កណាប្រគុណចាស់ខ្ញុំកណាក៏បានទទួលស្ដាប់យល់ហើយអំពីចម្លើយដ៏ក្បោះក្បាយរបស់ព្រះអង្គគឺថាគោលដៅដែលចង់ឲ្យពុទ្ធបរិស័ទយើងទាំងអស់បានស្ដាប់នៅព្រះធម៌ហ្នឹងគឺចង់ឲ្យពួកគាត់ទាំងអស់ហ្នឹងស្វែងរកនៅសេចក្តីសុខទោះបីជាព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថានៅក្នុងជាតិនេះនៅក្នុងលោកនេះគឺឲ្យតែមានរូបគឺត្រូវតែមានទុក្ខប៉ុន្តែ
ពុទ្ធបរិស័ទទាំងអស់អាចរកនៅសេចក្តីសុខដោយយើងសិក្សាបដិបត្តិនៅមេរៀនត្រាស់ដឹងរបស់ព្រះអង្គដែលគេហៅថាព្រះធម៌ហ្នឹងដើម្បីរកសេចក្តីសុខនៅក្នុងសេចក្តីទុក្ខទាំងអស់ហ្នឹងអញ្ចឹងខ្ញុំបកណាខ្ញុំបាទសូមសួរបន្ថែមបន្តិចទៀតបងតាក់ទងជាមួយនឹងគោលបំណងតើព្រះអង្គមានគោលបំណងយ៉ាងណាដែរចំពោះក្នុងការបង្កើតកម្មវិធីនេះឡើងសូមចម្រើនពរជាលើកទី4ចំពោះសំណួរទី4នេះយើងសួរអំពីគោលបំណងវិញម្ដងមុននឹងឆ្លើយនៅសំណួរនេះអាភាពចង់បញ្យល់ញាតិញោមឲ្យយល់ពាក្យពីរម៉ាត់ជាមុនដូចគ្នាដែរទី1គឺគោលដៅទី2គឺគោលបំណងបើសិនជាញោមមិនយល់ពាក្យពីរម៉ាត់នេះទេញោមអាចនឹងវង្វេងវង្វាន់ហើយអាចនឹងច្រឡំគ្នាក៏ថាបានគោលដៅគឺជាអ្វីដែលយើងបានដើរទុកឬក៏ជាទីកន្លែងដែលយើងចង់ទៅប៉ុន្តែយើងមិនទាន់សួរថាតើចង់ទៅទីនោះដើម្បីអ្វីទេនៅពេលដែលយើងបានដើរទុករួចហើយយើងសួរថាតើយើងទៅទីនោះដើម្បីអ្វីនេះសួរថាតើទៅទីនោះដើម្បីអ្វីនោះហើយគឺគេចង់សួរអំពីគោលបំណងរបស់យើងអញ្ចឹងគោលដៅនៃការបង្កើតកម្មវិធីផ្សព្វផ្សាយព្រះធម៌នេះឡើងគឺដើម្បីឲ្យមនុស្សទាំងអស់បានឮបានស្ដាប់នៅព្រះធម៌ប៉ុន្តែយើងសួរថាតើនៅពេលដែលគាត់បានឮបានស្ដាប់នៅព្រះធម៌នោះហើយថាតើឲ្យចង់ឲ្យគាត់ធ្វើអ្វីបន្តទៀតអញ្ចឹងនៅពេលដែលញោមបានឮបានស្ដាប់នៅព្រះធម៌នោះហើយញោមកុំនៅស្ងៀមមួយកន្លែងញោមដើរទៅជំហានទី2បន្តទៀតគឺការបដិបត្តិធម៌តាមសំគួរដល់ធម៌ដែលយើងយកមកចងក្រងជាគោលបំណងរបស់យើងមាន3ទី1គឺយើងចង់លើកកម្ពស់ការបដិបត្តិវិបស្សនាទី2គឺការលើកស្ទួយសិលធម៌សង្គមនិងទី3គឺការបណ្ដោះនៅបញ្ញានេះហើយជាគោលបំណងរបស់ក្រុមអាត្មាភាពដែលបានបង្កើតនៅកម្មវិធីនេះឡើងគណៈព្រមចាស់ខ្ញុំគណៈបានស្ដាប់នៅគោលបំណងសំខាន់តាក់ទងជាមួយនឹងការបង្កើតកម្មវិធីផ្សាយពធនេះឡើងអញ្ចឹងខ្ញុំគណៈសូមសង្ខេបឡើងវិញបន្តិចនៅក្នុងគោលបំណងហ្នឹងគឺព្រះអង្គបានមានសង្កេតថាកម្មវិធីផលប្រយោជន៍នៃពធនេះត្រូវបានបង្កើតឡើងក្នុងគោលបំណង3យ៉ាងសំខាន់ទី1គឺចង់លើកកម្ពស់ការបដិបត្តិវិបស្សនាទី2គឺចង់លើកស្ទួយសិលធម៌សង្គមហើយនិងទី3គឺចង់បណ្ដុះនៅបញ្ញាអញ្ចឹងខ្ញុំកណាក៏មានចម្ងល់ទៀតដែរសួរថាតើនៅក្នុងគោលបំណងទី1ហ្នឹងគឺការលើកកម្ពស់ការបដិបត្តិវិបស្សនាហ្នឹងតើព្រះអង្គលើកកម្ពស់នឹងធ្វើវាតាមរបៀបណាដែរព្រះអង្គសូមនិមន្តមកសាធុបងនិងសូមចម្រើនពរចំពោះសំណួរទី5នេះគឺសួរទៅដល់របៀបនៃការធ្វើគឺការលើកកម្ពស់ការបដិបត្តិវិបស្សនាមុននឹងឆ្លើយសំណួរនេះអាភាពចង់លើកយកនៅពុទ្ធភាសិតមួយដែលជាពុទ្ធភាសិតរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានសម្ដែងយ៉ាងច្បាស់នៅក្នុងការធ្វើកិច្ចការងាររបស់ព្រះអង្គបានសម្ដែងថាអាខាតារោតថាកតោតថាគតគ្រាន់តែជាអ្នកចង្អុលបង្ហាញផ្លូវប៉ុណ្ណោះញាតិញោមសាកគិតនិងពិចារណាទៅលើពុទ្ធភាសិតមួយនេះបន្តិចទៅមើលញោមព្រះអង្គគឺជាបុគ្គលដ៏ត្រាស់ដឹងគឺជាបុគ្គលដ៏ពោពេញទៅដោយបញ្ញារកទីបំផុតគ្មានហើយព្រះអង្គក៏ជាមនុស្សអស្ចារ្យមួយផងដែរប៉ុន្តែស្រាប់តែព្រះអង្គសម្ដែងនឹងមានពុទ្ធដីកាថាតថាគតគ្រាន់តែជាអ្នកចង្អុលបង្ហាញផ្លូវហេតុអ្វីក៏ព្រះអង្គមិនចាប់លីសែងយើងទាំងអស់គ្នាដាក់លើស្មារបស់ព្រះអង្គហើយនាំយើងឲ្យទៅដល់គោលដៅទីបំផុតគឺព្រះនិព្វានទៅញោមឬក៏ព្រះអង្គមិនចាប់ដៃយើងអូសឡើងដើរលើមាគ៌ានៃការត្រាស់ដឹងទៅញោមព្រះអង្គមិនដែលធ្វើនៅកិច្ចការបែបនោះទេពេញមួយជីវិតរបស់ព្រះអង្គមិនដែលធ្វើកិច្ចការបែបនោះទេព្រះអង្គគ្រាន់តែជាអ្នកចង្អុលបង្ហាញផ្លូវប្រាប់យើងទាំងអស់គ្នាដូចគ្នាទាំងអស់ដូច្នេះហើយអាត្មាភាពក៏ដូចគ្នាដែរអាត្មាភាពពិតជាគ្មានមធ្យោបាយឬក៏វិធីដទៃក្រៅអំពីចង្អុលបង្ហាញផ្លូវប្រាប់ញាតិញោមអំពីការបដិបត្តិវិបស្សនាបន្តិចបន្តួចត្រួសត្រាយផ្លូវឲ្យញោមដើរបន្តិចបន្តួចថាអញ្ចែកញោមណាវិច័យកទេសវិបស្សនាគេធ្វើអញ្ចែកមានរបៀបរបស់គេធ្វើអញ្ចែកហើយឆ្លងកាត់មួយដំណាក់កាលទៅអញ្ចែកតាមបទពិសោធន៍នៃការធ្វើរបស់អាត្មាភាពដូច្នេះហើយអាត្មាភាពអាចនឹងជួយញាតិញោមបានមួយដំណាក់កាលទៀតគឺប្រាប់អំពីកន្លែងដែលគេមានបង្រៀនវិបស្សនាបងញាតិញោមណាគឺប្រាប់កន្លែងដែលគេបង្រៀនវិបស្សនាហើយនឹងជួយលើកទឹកចិត្តគាំទ្រញោមជួយសាទររីករាយជាមួយញោមនៅពេលដែលញោមបានដើរនៅលើមាគ៌ាគឺវិបស្សនាបានធ្វើវិបស្សនានោះហើយឈ្មោះថាយើងបានដើរនៅលើមាគ៌ានៃការរួចរំដោះនេះហើយគឺជាអ្វីដែលអាត្មាភាពអាចធ្វើបាននៅក្នុងរឿងហ្នឹងគឺការលើកកម្ពស់ការបដិបត្តិវិបស្សនាគ្រាន់តែជាអ្នកសម្ដែងប្រាប់គ្រាន់តែជាអ្នកចង្អុលប្រាប់ដូចគ្នាជាមួយនឹងព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានទុកនៅពុទ្ធភាសិតមួយនេះយ៉ាងល្អដែលអាត្មាភាពចូលចិត្តបំផុតអាខាតារោតថាកតោតថាគតគ្រាន់តែជាអ្នកចង្អុលបង្ហាញប្រាប់ផ្លូវតែប៉ុណ្ណោះ
កណាប្រពន្ធចាស់ខ្ញុំកណាបានយល់ហើយអំពីគោលបំណងទី1ឈានមកដល់គោលបំណងទី2ខ្ញុំកណាមានចំណាប់អារម្មណ៍ខ្លាំងមែនទែនតាក់ទងជាមួយនឹងគោលបំណងទី2នេះគឺការលើកស្ទួយសិលធម៌សង្គមដោយដែលយើងបានឃើញហើយនៅក្នុងសង្គមខ្មែរយើងសពថ្ងៃតាក់ទងជាមួយនឹងបញ្ហាសិលធម៌សង្គមនឹងយើងឃើញថាហាក់បីដូចជាមិនសូវជាល្អប្រសើរទេយើងឃើញតាមប្រព័ន្ធផ្សព្វផ្សាយមានដូចជាកាសែតទស្សនាវដ្តីវិទ្យុអីគេផ្សាយជារៀងរាល់ថ្ងៃអំពីការលួចប្លន់ការចាប់រំលោភនិងការរំលោភបំពានទៅលើគ្នារវាងមនុស្សនៅក្នុងសង្គមយើងខ្ញុំប្រកាសណាខ្ញុំបាទចង់សូមប្រគេនសំណួរមួយទៅព្រះអង្គថានៅក្នុងការលើកកម្ពស់សិលធម៌សង្គមនេះតើព្រះអង្គមានវិធីសាស្ត្រយ៉ាងណាដើម្បីជួយពន្យល់ណែនាំទៅដល់កុលបុត្រកុលធីតាខ្មែរក៏ដូចជាប្រជាជនខ្មែរញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានជួយចូលរួមគ្នាលើកស្ទួយសិលធម៌សង្គមដើម្បីជាអនាគតប្រទេសជាតិយើងទាំងអស់គ្នាព្រះអង្គសូមនិមន្តសូមចម្រើនពរជាលើកទី6ចំពោះការលើកស្ទួយនៅសិលធម៌សង្គមយើងនេះផងដែរអាត្មាភាពមាន3ចំណុចដែលធ្វើនៅរឿងរ៉ាវទាំងអស់ហ្នឹងទី1គឺភាពជាគំរូញាតិញោមសាកគិតទៅលើពុទ្ធភាសិតមួយទៀតដែលព្រះអង្គទ្រង់សម្ដែងទុកថាបើយើងទូមានអប់រំគេយ៉ាងណាយើងក៏គូទូមានខ្លួនឯងយ៉ាងនោះនេះវាសម្ដែងអំពីភាពជាគំរូអញ្ចឹងដូចគ្នាដែរមុននឹងទៅធ្វើការដើម្បីលើកស្ទួយនៅសិលធម៌ក្នុងសង្គមខ្មែរយើងវាចាំបាច់និងសំខាន់ខ្លាំងណាស់ដែលតម្រូវឲ្យអាត្មាភាពនិងក្រុមរបស់អាត្មាភាពមានភាពជាគំរូជាមុនសិនដើម្បីធ្វើនៅរឿងរ៉ាវទាំងអស់ហ្នឹងបើសិនជាយើងមិនមានភាពជាគំរូទេយើងជាបុគ្គលគ្មានសិលធម៌ទេឬក៏យើងជាបុគ្គលអសិលធម៌ដែរតែយើងចង់ធ្វើនៅរឿងកិច្ចការដែលចង់លើកស្ទួយនៅសិលធម៌សួរថាវាទៅរួចទេញោមឈ្មោះថាទៅមិនរួចទេការងារនឹងច្បាស់ជាទៅមិនរួចទេហើយបើសិនជាយើងជាមនុស្សអសិលធម៌ដែរជាមនុស្សធ្វើនៅអំពើអាក្រក់ដែរប៉ុន្តែយើងស្រែកក្តែងថាចង់លើកស្ទួយសិលធម៌សង្គមនៅពេលដែលយើងចេញទៅធ្វើកិច្ចការងារនោះទៅមិនមែនយើងចេញទៅលើកស្ទួយសិលធម៌សង្គមទេប៉ុន្តែយើងទៅបន្ថែមនៅអសិលធម៌សង្គមឲ្យវាមានកម្លាំងខ្លាំងក្លាឡើងបន្ថែមទៀតនេះជាបញ្ហាទី1គឺយើងត្រូវតែមានភាពជាគំរូទាំងអស់ហើយភាពជាគំរូនេះចាំបាច់ណាស់ដើម្បីមានកម្លាំងស្រូបទាញដើម្បីធ្វើជាគោលជំហរដ៏រឹងមាំដើម្បីបង្ហាញនៅសេចក្តីល្អទាំងឡាយដែលយើងត្រូវតែធ្វើក្នុងនាមជាមនុស្សកើតជាមនុស្សមានធម៌សញ្ញាមានការតេរិះគិតពិចារណារកខុសរកត្រូវរកបុណ្យរកបាបស្គាល់គុណស្គាល់ទោសដូច្នេះយើងត្រូវតែយកនៅធម៌សញ្ញារបស់យើងពិចារណាឲ្យឃើញនៅការខុសការត្រូវឲ្យកើតនៅហិរិនៅឧត្តបៈគឺការខ្មាស់ខ្ពើមអំពើអាក្រក់ទោះបីគេមិនដឹងក៏ដោយទោះបីមានគេមិនដឹងក៏ដោយក៏យើងលើកដៃធ្វើនៅអំពើអាក្រក់មិនបានគឺយើងខ្ពើមស្អប់អំពើអាក្រក់តែម្ដងញោមណានេះហើយគឺជាភាពជាគំរូទី1ចាំបាច់ណាស់មនុស្សទាំងឡាយចង់ធ្វើនៅរឿងរ៉ាវទាំងអស់គឺត្រូវតែមានភាពជាគំរូជាចាំបាច់ចំណុចទី2គឺការបណ្ដោះគុណធម៌ទៅឲ្យមនុស្សម្នាក់ក្នុងសង្គមបញ្ហាអសិលធម៌ក្នុងសង្គមខ្មែរមួយដែលចោទជាបញ្ហាដែលយើងមិនអាចនឹងបដិសេធបាននោះគឺភាពអាត្មានិយមញាតិញោមសាកគិតទៅមើលភាពអាត្មានិយមនៅក្នុងសង្គមខ្មែរយើងតើវាមានទំហំធំប៉ុណ្ណាគាត់ធ្វើអ្វីៗគ្រប់យ៉ាងគាត់មិនដែលគិតគូរទៅដល់សង្គមគាត់មុនទេប៉ុន្តែគាត់គិតគូរមកខ្លួនអញមុនខ្លួនគាត់មុននេះហើយគឺជាភាពអាត្មានិយមថាតើបើសិនជាយើងម្នាក់គ្រប់គ្នាទាំងអស់រស់នៅក្នុងសង្គមដូចគ្នារស់នៅក្នុងសង្គមជាមួយគ្នាដោយយើងគិតគូរតែពីផលប្រយោជន៍ផ្ទាល់ខ្លួនដែលទុកឲ្យសង្គមយើងស្លាប់ក៏ស្លាប់ទៅចោះឲ្យតែអញរស់នៅពេលដែលសង្គមយើងស្លាប់ថាតើយើងជាសមាជិកក្នុងសង្គមម្នាក់ហ្នឹងអាចរស់បានឬអត់ញោមសាកគិតត្រង់ចំណុចនេះបន្តិចទៅមើលអញ្ចឹងសូមញោមផ្លាស់ប្ដូរការគិតរបស់ញោមដែលពីមុនមកញោមធ្លាប់តែគិតគូរដល់ខ្លួនឯងមុនមិនដែលគិតគូរដល់សង្គមមុននោះទេដូច្នេះហើយយើងត្រូវតែបណ្ដោះនូវគុណធម៌ទៅឲ្យមនុស្សឲ្យគេមានការទទួលខុសត្រូវចំពោះសង្គមដែលគេបានរស់នៅសង្គមដែលបានផ្ដល់កំណើតដល់គេសង្គមដែលបានចិញ្ចឹមបីបាច់ថែរក្សាគេនិងផ្ដល់អ្វីៗគ្រប់យ៉ាងដល់គេទើបគេមកដល់ទីនេះដូច្នេះហើយយើងត្រូវតែគិតសង្គមទាំងអស់គ្នាដើម្បីឲ្យកូនចៅជំនាន់ក្រោយយើងបានរស់ផងមិនមែនយើងរស់ហើយយើងស្លាប់សង្គមយើងក៏ស្លាប់កូនចៅយើងក៏ស្លាប់ទៅតាមក្រោយនោះគឺជាការមិនទទួលខុសត្រូវមួយដែលរស់នៅក្នុងសង្គមហើយមិនគិតគូរដល់សង្គមនេះហើយដែលញាតិញោមត្រូវធ្វើដែលញាតិញោមត្រូវចូលរួមទាំងអស់គ្នាគឺការគិតគូរដល់សង្គមមុននឹងញោមធ្វើអ្វីក៏ដោយទាំងញោមក្តីទាំងអាត្មាក្តីមិនថាអាត្មារស់នៅក្នុងវត្តអារាមទេមិនថាញោមរស់នៅក្នុងផ្ទះទេបើសិនជាសង្គមយើងអស្ថិរភាពអសន្តិសុខថាតើយើងមានការអភិវឌ្ឍឬក៏រកនៅសេចក្តីសុខឃើញអំពីសង្គមដែលចលាចលដូច្នោះទេញោមតែញោមអាចរកឃើញនៅសេចក្តីសុខអត់ពិតជាមិនអាចទេញោមដូច្នេះហើយញោមត្រូវតែគិតគូរដល់សង្គមមុន
ទាំងអាត្មាភាពទាំងក្រុមរបស់អាត្មាភាពត្រូវតែគិតគូរពីសង្គមមុនរាល់សកម្មភាពដែលយើងចេញទៅធ្វើចំណុចទី3ដើម្បីលើកស្ទួយនូវសិលធម៌សង្គមនេះផងដែរសូមញោមកុំផ្ដេកផ្ដួលនឹងសង្ឃឹមមកលើអាត្មាភាពពេកណាញោមក្រុមអាត្មាភាពតូចណាស់បើប្រៀបធៀបទៅនឹងចំនួនប្រជាពលរដ្ឋរបស់យើង14លាននាក់ដូច្នេះហើយអាត្មាភាពមិនអាចធ្វើនៅរឿងរឹងគ្រប់សរសៃឈាមនៃប្រទេសជាតិរបស់យើងបានទេដូច្នេះហើយវាទាមទារនឹងការចូលរួមរបស់ញាតិញោមទាំងអស់គ្នារបស់អ្នកស្ដាប់ទាំងអស់គ្នាដើម្បីបានជាកម្លាំងចលករមួយដ៏ខ្លាំងក្នុងការជួយក្នុងការលើកស្ទួយនូវសិលធម៌សង្គមរបស់យើងចាំបាច់ណាស់ហើយសូមញោមកុំភ្លេចការចូលរួមរបស់ញោមត្រូវតែមានភាពជាគំរូជាចាំបាច់នោះទើបយើងជាចំណែកមួយក្នុងការដោះស្រាយបញ្ហារបស់សង្គមជាតិយើងគឺការលើកស្ទួយនូវសិលធម៌សង្គមណាប្រគុណចាស់ខ្ញុំកណាបានទទួលស្ដាប់ហើយនៅចម្លើយដ៏ក្បោះក្បាយរបស់ព្រះអង្គប៉ុន្តែមុននឹងខ្ញុំកណាបន្តទៅសំណួរផ្សេងទៀតខ្ញុំកណាសូមការអនុញ្ញាតសង្ខេបនៅចម្លើយរបស់ព្រះអង្គឡើងវិញបន្តិចតាក់ទងជាមួយនឹងការលើកស្ទួយសិលធម៌សង្គមនេះព្រះអង្គបានមានសង្ឃដីកាដោយលើកឡើងនៅចំណុច3សំខាន់ទី1គឺភាពជាគំរូនេះដែលធ្វើឲ្យមនុស្សស្អាតពីក្នុងតែម្ដងស្អាតពីដួងចិត្តរបស់គេតែម្ដងដែលគេមានហិរិយោតបៈគឺការខ្លាចនិងខ្មាស់បាបដែលពួកគេនឹងមិនអាចធ្វើអំពើអាក្រក់បានទេអញ្ចឹងនៅពេលដែលពួកគេមិនអាចធ្វើអំពើអាក្រក់បានគេក៏នឹងមានឥទ្ធិពលទៅលើមនុស្សដទៃទៀតហើយចំណុចទី2គឺបណ្ដុះគុណធម៌ដល់មនុស្សម្នាក់ហើយព្យាយាមបំបត្តិនៅភាពអាត្មានិយមដែលមនុស្សម្នាក់គេកំពុងតែស្ពាយអោបជាប់ខ្លួននឹងហើយទី3គឺទាមទារឲ្យមានការចូលរួមដើម្បីយើងកែប្រែអ្វីមួយវាច្បាស់ណាស់នៅក្នុងការចូលរួមវាជារឿងសំខាន់អញ្ចឹងញាតិញោមពុទ្ធបរិស័ទបងប្អូនទាំងអស់ដែលបានតាមដានស្ដាប់នៅកម្មវិធីផលប្រយោជន៍នេះព្រះធម៌នេះត្រូវតែចូលរួមគ្នាដើម្បីកែប្រែនៅស្ថានភាពសិលធម៌សង្គមរបស់យើងទាំងអស់គ្នាបន្ទាប់មកខ្ញុំកណាមានសំណួរចុងក្រោយតាក់ទងជាមួយនឹងគោលបំណងដែលព្រះអង្គបានលើកមកពីខាងមុន3ទី1គឺការលើកកម្ពស់វិបស្សនាទី2គឺការលើកស្ទួយសិលធម៌សង្គមហើយនៅចម្លើយនៅសំណួរចុងក្រោយមួយទៀតគឺយើងផ្ដោតសំខាន់ទៅលើការបណ្ដុះនៅបញ្ញាអញ្ចឹងសំណួរទីចុងក្រោយនេះខ្ញុំប្រកាសណាខ្ញុំបាទចង់សួរថាតើព្រះអង្គបណ្ដុះបញ្ញានឹងដោយវិធីណាព្រះអង្គហើយតើព្រះអង្គមានសង្ឃឹមប្រមាណភាគរយនៅក្នុងការធ្វើកិច្ចការងារនឹងសូមនិមន្តព្រះអង្គសូមចម្រើនពរនៅត្រង់ចំណុចទី3នេះដែរដែលបងបានសួរមកអាត្មាភាពថាតើការបណ្ដុះនៅបញ្ញាតើអាត្មាភាពបណ្ដុះវាតាមរបៀបណាហើយសរុបចុងក្រោយមកតើអាត្មាភាពមានសង្ឃឹមប្រមាណភាគរយក្នុងការធ្វើការងារទាំងអស់ហ្នឹងចំពោះសំណួរនេះអាត្មាភាពទុកឆ្លើយនៅនីតិចុងក្រោយបង្អស់ដល់ឡែកការលើកឬក៏ការបណ្ដុះនៅបញ្ញានេះអាត្មាភាពមិនមែនជាគ្រូវិទ្យាមន្តឬក៏អូមអាមនោះទេมันអាចនឹងសូត្រមន្តអាគមហើយផ្លុំទៅញាតិញោមទាំងអស់ផ្លុំទៅអ្នកស្ដាប់ទាំងអស់ឲ្យមានចំណេះចេះដឹងកាត់ឡើងដោយឯងនោះទេដែលគ្រាន់តែបើកជាបើកភ្នែកចាំទទួលនោះទេព្រោះពិតជាមិនអាចនោះទេពិតជាមិនអាចទៅរួចនោះទេរឿងបែបនោះដូច្នេះក្នុងការបណ្ដោះនៅបញ្ញានេះដែរអាត្មាភាពគ្រាន់តែដើរតួនាទីមួយគឺការសំដែងនៅព្រះធម៌ប្រកបទៅដោយហេតុផលប្រកបទៅដោយការពិចារណាប្រកបទៅដោយសុទិដ្ឋិនិយមដែលធ្វើឲ្យញោមចេះគិតពិចារណានៅពាក្យសម្ដីរបស់អាត្មានៅការសម្ដែងរបស់អាត្មាហើយសូមកុំភ្លេចឲ្យសោះញាតិញោមណាព្រះសម្មាសម្ពុទ្ធដែលជាបុគ្គលត្រាស់ដឹងនិងជាបុគ្គលដែលយើងយកជាទីពឹងទីរលឹកដែលទាំងយើងទាំងអស់គ្នាសូត្រថាពុទ្ធាំងសរណង្កច្ឆាមិនោះព្រះអង្គក៏បានបង្រៀនឬក៏បានបណ្ដុះនៅបញ្ញាទៅឲ្យមនុស្សសពសត្វទាំងអស់មានដំណាក់កាល3ដំណាក់កាលទី1គឺសុត្តាមយៈបញ្ញាសុត្តាមយៈបញ្ញានេះគឺព្រះអង្គបណ្ដុះណែនាំមនុស្សឲ្យចេះស្ដាប់ឲ្យចេះអានឲ្យចេះមើលគឺជាបញ្ញានៃការទទួលយកខាងក្រៅធ្វើខ្លួនជាអ្នកស្ដាប់ឲ្យបានច្រើនធ្វើខ្លួនជាអ្នកអានឲ្យបានច្រើននិងធ្វើខ្លួនមើលឲ្យបានច្រើននៅពេលនោះហើយគឺយើងកើតនៅបញ្ញាថ្នាក់ទី1ហើយប៉ុន្តែសួរថាបើសិនជាបញ្ញាថ្នាក់ទី1នេះមនុស្សទាំងអស់មិនស្ដាប់មិនធ្វើតាមព្រះអង្គទេគេមានតិចប៉ុន្តែគេមិនខ្ចីស្ដាប់គេមានមាត់ប៉ុន្តែគេមិនខ្ចីអានគេមានភ្នែកប៉ុន្តែគេមិនខ្ចីមើលថាតើព្រះពុទ្ធអាចធ្វើអ្វីគេបានពិតជាមិនបានទេញាតិញោមទាំងឡាយមកត្រឡប់ទៅសម័យពុទ្ធកាលបន្តិចតិចចុះញោមសាក់មើលទេវទត្តមិនមែនទេវទត្តមិនយល់អំពីព្រះអង្គទេប៉ុន្តែទេវទត្តមិនខ្ចីស្ដាប់ព្រះអង្គតែម្ដងទោះបីជាព្រះអង្គសម្ដែងមិនក៏ដោយទេវទត្តមិនស្ដាប់ទេវទត្តមិនស្ដាប់តតែសោះថាតើព្រះអង្គធ្វើអ្វីបានដូច្នេះហើយទៅទេវទត្តខ្លាចទៅជាសត្រូវរបស់ព្រះអង្គដោយមិនដឹងខ្លួននេះហើយសូមញាតិញោមរៀនប្រើត្រចៀករៀនប្រើមាត់និងរៀនប្រើភ្នែកដើម្បីឲ្យធ្វើឲ្យវាបណ្ដោះនៅបញ្ញារបស់ញោមឲ្យមានភាពរីកចម្រើនជារៀងរាល់ថ្ងៃបញ្ញាថ្នាក់ទី2ចិន្តាមយៈបញ្ញាក្រោយអំពីញោមបានស្ដាប់ហើយ
ក្រោយអំពីញោមបានអានហើយក្រោយអំពីញោមបានមើលហើយសូមញោមកុំភ្លេចឲ្យសោះគឺការគិតការពិចារណាទៅលើអ្វីដែលយើងបានឮទៅលើអ្វីដែលយើងបានអាននិងទៅលើអ្វីដែលយើងបានឃើញគឺជាបញ្ញាថ្នាក់ទី2ហើយត្រង់ចំណុចនេះហើយដែលសង្គមឥណ្ឌាពីមុនមកមិនមានទាល់តែសោះញាតិញោមទាំងឡាយញោមត្រូវដឹងថាសេរីភាពនៃការគិតក្នុងសង្គមឥណ្ឌាមុនពេលដែលព្រះអង្គបានត្រាស់ដឹងពិតជាគ្មានទេព្រោះអីមេសាសនាគ្រូអាចារ្យនៅក្នុងប្រទេសឥណ្ឌាគេមិនដែលបង្រៀនមនុស្សឲ្យចេះគិតទេគេគ្រាន់តែធ្វើឲ្យមនុស្សជឿទៅតាមគេជឿថាមានព្រះអាទិទេពជឿថាធ្វើអញ្ចេះបានបុណ្យធ្វើអញ្ចេះបានបាបប៉ុន្តែมันបង្ហាញมันបង្រៀនឲ្យមនុស្សទាំងអស់នោះចេះគិតទេប៉ុន្តែក្រោយពេលអំពីការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធកើតឡើងនៅក្នុងលោកដែលជាភ័ព្វសំណាងដល់សង្គមនិងប្រទេសឥណ្ឌាទាំងមូលគឺព្រះអង្គបង្រៀនមនុស្សឲ្យចេះគិតសេរីភាពនៃការគិតបានរីកដុះដាលឡើងនៅក្នុងសង្គមឥណ្ឌារហូតធ្វើឲ្យសង្គមឥណ្ឌាคล้ายទៅជាអរិយប្រទេសនាសម័យនោះដំណាក់កាលទី3នៃការបណ្ដុះនៅបញ្ញារបស់ព្រះសម្មាសម្ពុទ្ធនេះផងដែរគឺភាវនាមយបញ្ញានៅពេលដែលញោមបានចំណេះដឹងអំពីដំណាក់កាលអ្វីៗទាំងអស់នោះហើយការស្ដាប់ការពិចារណាហើយសូមញោមកុំភ្លេចធ្វើវាឲ្យជាក់ច្បាស់ចំពោះខ្លួនឯងធ្វើវាឲ្យជាក់ច្បាស់ចំពោះខ្លួនឯងគឺភាវនាមយបញ្ញាគឺការទៅពិសោធន៍នៅចំណេះដឹងដែលយើងបានមកទាំងការគិតទាំងការស្ដាប់នោះនេះហើយគឺជាដំណាក់កាលនៃការបង្កើតនៅបញ្ញាថ្នាក់ខ្ពស់បំផុតហើយបញ្ញាថ្នាក់ខ្ពស់បំផុតនេះហើយដែលធ្វើឲ្យយើងបានដឹងនៅការពិតរបស់រឿងរ៉ាវពិតនៅក្នុងសកលលោកជាពិសេសគឺរឿងមានអញនៅពេលដែលព្រះពុទ្ធបានត្រាស់ដឹងឡើងព្រះអង្គប្រកាសសម្ដែងពាក្យថាអនត្តាគឺមិនមែនអញមិនមែនខ្លួនភាពនៃការគ្មានអញហើយអាភាពនៃការគ្មានអញពាក្យថាអនត្តានេះគឺយើងយល់បានគឺយើងដឹងបានលុះត្រាតែយើងធ្វើនៅវិបស្សនាទើបយើងអាចយល់បានគឺបញ្ញាថ្នាក់ទី3ភាវនាមយបញ្ញានេះហើយជាការបណ្ដោះបណ្ដាលបញ្ញាទៅឲ្យមនុស្សទាំងឡាយដូច្នេះហើយអាត្មាភាពក៏ធ្វើទៅតាមពាក្យទៅតាមការទូន្មានរបស់ព្រះពុទ្ធដូចគ្នាគឺបង្រៀនមនុស្សឲ្យចេះគិតចេះស្ដាប់ចេះពិចារណាចេះសង្កេតនិងចេះពិសោធន៍ដើម្បីឲ្យគេទទួលបាននៅបញ្ញាដោយខ្លួនគេមិនមែនបានមកដោយអាត្មាភាពសូត្រផាច់ផ្លុំចូលទៅជាផាច់បានបញ្ញានោះក៏ទេមិនមែនអញ្ចឹងទេញោមណាបញ្ញាញោមត្រូវតែបណ្ដោះដោយខ្លួនឯងដោយដំណាក់កាលទាំង3ដំណាក់កាលហ្នឹងគឺសុត្តាមយបញ្ញាចិន្តាមយបញ្ញានិងភាវនាមយបញ្ញាកណាបងខ្ញុំកណាបានទទួលស្ដាប់នៅចម្លើយដ៏ក្បោះក្បាយរបស់ព្រះអង្គហើយក៏បានរៀនសូត្រនៅចំណេះដឹងមួយចំនួនថែមទៀតល្អអញ្ចឹងខ្ញុំបកណាក៏ចង់សួរបងវ៉ែបន្តិចមកអំពីក្រុមរបស់ព្រះអង្គវិញខ្ញុំបកណាសូមទូលសួរដោយត្រង់តាក់ទងជាមួយនឹងដំណើរការនៃការបង្កើតកម្មវិធីនេះឡើងតើព្រះអង្គទទួលបានបច្ច័យពីខាងណាដែរតាក់ទងជាមួយនឹងការបង្កើតកម្មវិធីនេះដូចជាយើងត្រូវចំណាយទៅលើការផ្សាយវិទ្យុផ្សាយអីអញ្ចឹងណាព្រះអង្គសូមនិមន្តសូមចម្រើនពរអញ្ចឹងសំណួរបន្តមកទៀតនេះគឺដល់សំណួរទី8ដែលសួរទៅដល់បញ្ហាផ្ទៃក្នុងគឺការបានបច្ច័យយកមកជួលថ្លៃវិទ្យុយកមកបង់ថ្លៃវិទ្យុស្មារតីមិនលាក់លៀមទេចំពោះបច្ច័យដែលបានមកឲ្យថ្លៃជួលវិទ្យុនេះមួយចំនួនធំគឺយើងបានមកអំពីការបរិច្ចាគការចូលរួមរបស់សមាជិកក្រុមនីមួយៗនិងមួយចំនួនទៀតគឺយើងបានមកអំពីសប្បុរសជនមួយចំនួនតូចដែលគាត់មានការគាំទ្រដល់ការផ្សាយព្រះធម៌នេះហើយគាត់ធ្វើការរួមចំណែកចែករំលែកនៅធនធានបន្តិចបន្តួចតាមកម្លាំងសទ្ធារបស់គាត់ប៉ុន្តែអាត្មាភាពក៏សូមប្រាប់តាមត្រង់ទៅចោះក្រុមអាត្មាភាពពិតជានៅខ្វះខាតខាងថវិកានេះណាព្រះអង្គមុននេះព្រះអង្គបានមានសន្និការតាក់ទងនឹងជាមួយនឹងក្រុមព្រះអង្គហើយខ្ញុំប្រកាសណាក៏ចង់ដឹងដែរថាតើព្រះអង្គមានក្រុមព្រះអង្គបង្កើតឡើងនឹងមានក្រុមនឹងឈ្មោះថាអ្វីដែរហើយមានសមាជិកប្រមាណអ្នកឬក៏ប្រមាណអង្គហើយព្រះអង្គសូមនិមន្តសូមចម្រើនពរបងសួរទៅដល់ឈ្មោះក្រុមហើយនិងសមាជិកក្នុងក្រុមឈ្មោះក្រុមរបស់ខ្ញុំកណាអាត្មាភាពដែលបានបង្កើតឡើងនេះគឺយើងដាក់ឈ្មោះថាក្រុមព្រះសង្ឃទឹកចិត្តសមណៈហើយសមាជិកនៅក្នុងក្រុមព្រះសង្ឃទឹកចិត្តសមណៈនេះគឺមានសិទ្ធិតែជាព្រះសង្ឃទេឥតមានជាក្រហោះទេដែលមកទល់រហូតនៅពេលនេះគឺអាត្មាភាពបានទទួលចំនួន94អង្គហើយកណាព្រះអង្គខ្ញុំកណាក៏ចង់បន្តសំណួរទៀតថាតើក្រៅអំពីការផ្សាយពធដែលបងប្អូនញាតិញោមពុទ្ធបរិស័ទអ្នកស្ដាប់
បានស្ដាប់នៅក្នុងកម្មវិធីផលប្រយោជន៍នៃពធពីម៉ោង6ដល់ម៉ោង7ហ្នឹងតើក្រុមរបស់ព្រះអង្គមានគម្រោងធ្វើអ្វីខ្លះទៀតសម្រាប់ការជួយដល់សង្គមនិងសាសនាព្រះអង្គសូមនិមន្ត សូមចម្រើនពរសាជាថ្មីចំពោះការប្រមូលព្រះសង្ឃបង្កើតជាក្រុមដូច្នេះពិតណាស់ថាអាត្មាភាពនឹងមានគម្រោងក្នុងការធ្វើរឿងរ៉ាវមួយចំនួនដើម្បីចូលរួមចំណែកជួយដោះស្រាយបញ្ហាសង្គមជាតិរបស់យើងទាំងអស់គ្នាក្នុងការបង្កើតជាក្រុមនេះគឺអាត្មាភាពពិតជាចង់ជួយនិងលើកស្ទួយទៅដល់ព្រះពុទ្ធសាសនាដែលចង់ឲ្យញាតិញោមទាំងអស់យល់ឲ្យបានច្បាស់លាស់អំពីព្រះធម៌ហើយសូមកុំមានការប្រកាន់ព្រះធម៌នេះមិនមែនសម្រាប់មនុស្សដទៃក្រៅអំពីពុទ្ធមាមិកៈលុះត្រាតែគេជាពុទ្ធមាមិកៈទើបគេអាចទទួលនឹងបដិបត្តិធម៌បានពុំដូច្នោះទេពុំមែនដូច្នោះទេញោមព្រះធម៌គឺជាច្បាប់នៃសកលលោកអាត្មាលើកជាឧទាហរណ៍បន្តិចទៅចុះច្បាប់3នៃធម្មជាតិទុក្ខំអនិច្ចំនិងអនត្តាច្បាប់3ហ្នឹងញាតិញោមសាកគិតទៅមើលថាតើមនុស្សទាំងអស់រស់នៅក្នុងភពផែនដីជាមួយយើងទាំងអស់គ្នានេះដែលគេមិនមែនជាពុទ្ធមាមិកៈដែលគេស្ថិតនៅក្នុងគណៈនៃគ្រូអាចារ្យផ្សេងថាតើគេអាចគេចរួចអំពីច្បាប់ទាំង3នេះទេការកើតការស្លាប់ការកើតការស្លាប់ជាដើមពិតជាមិនអាចនោះទេដូច្នេះហើយអាត្មាភាពមានបំណងជួយទៅដល់ការផ្សព្វផ្សាយធម៌របស់ព្រះសម្មាសម្ពុទ្ធគឺចង់ឲ្យមនុស្សយល់អំពីសេចក្តីទុក្ខនិងយល់អំពីរបៀបនៃការធ្វើទៅឲ្យអស់នៅសេចក្តីទុក្ខនេះគឺជាការជួយលើកស្ទួយនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធដែលការលើកស្ទួយរបស់យើងនោះមិនមែនជាការនិយាយតែមាត់ទេញោមណាគឺយើងបដិបត្តិគឺយើងធ្វើការបដិបត្តិទៅតាមពាក្យបណ្ដាំចុងក្រោយរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គផ្ដាំទុកថាការបូជានិងការរាប់អានទាំងឡាយចំពោះតថាគតដោយបដិបត្តិបូជាគឺជាការបូជាដ៏ឧត្តមយើងសួរថានៅពេលដែលក្រុមរបស់អាត្មាភាពនិងរូបអាត្មាភាពផ្ទាល់បានដើរតាមនៅពាក្យបណ្ដាំរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងថាតើវាជាការលើកស្ទួយនិងការធ្វើរឿងដ៏ត្រឹមត្រូវតាមដែលអ្វីដែលព្រះអង្គចង់ឲ្យយើងដើរតាមឬអត់ពិតណាស់ថាខ្ញុំកណាឬក៏ក្រុមរបស់ខ្ញុំកណាពិតជាធ្វើត្រូវទៅតាមផ្លូវនៃព្រះសម្មាសម្ពុទ្ធពិតមែននោះហើយគឺជាការលើកស្ទួយនៅព្រះពុទ្ធសាសនាចំពោះការជួយដល់សង្គមវិញគឺយើងមានគម្រោងច្រើននៅក្នុងការជួយដល់សង្គមហ្នឹងដែលនៅក្នុងគោលបំណងរបស់យើងគឺការលើកស្ទួយនៅសិលធម៌សង្គមគឺយើងដាក់ពាក្យសង្គមនៅក្នុងនោះរួចបាត់ទៅហើយមិនបាច់ធ្វើការបកស្រាយវែងឆ្ងាយប៉ុន្តែកិច្ចការដែលយើងចង់ជួយសង្គមនោះគឺយើងមិនមែនត្រឹមតែផ្សាយធម៌ដើម្បីលើកស្ទួយនៅសិលធម៌សង្គមរបស់យើងនោះទេគឺអាត្មាភាពមានគម្រោងចង់និពន្ធសៀវភៅបោះពុម្ពសៀវភៅជាច្រើនដែលតាក់ទងទៅនឹងការបណ្ដោះគុណធម៌ទៅឲ្យមនុស្សព្រោះថាជួនកាលយើងផ្សាយធម៌ក្នុងមួយថ្ងៃតែ1ម៉ោងអញ្ចឹងមនុស្សខ្លះគាត់រវល់ការងារទៅគាត់ពិតជាមិនបានស្ដាប់នោះទេប៉ុន្តែបើសិនជាយើងអាចនឹងមានលទ្ធភាពឬក៏ក្រុមរបស់អាត្មាភាពមានចំណេះដឹងគ្រប់គ្រាន់នៅក្នុងការនិពន្ធសៀវភៅដែលតាក់ទងទៅនឹងការបណ្ដោះគុណធម៌ទៅឲ្យមនុស្សប្រកាសណាស់ថាគាត់អាចនឹងមានសៀវភៅនោះនៅក្នុងដៃរបស់គាត់ហើយគាត់ឆ្លៀតពេលទំនេររបស់គាត់អាននៅសៀវភៅនោះហើយគឺជាគម្រោងរបស់ក្រុមអាត្មាភាពដែលចង់ជួយដល់សង្គមរបស់យើងបងនេះហើយគឺជាចម្លើយដែលអាត្មាភាពឆ្លើយនឹងសំណួររបស់បងថាតើការបង្កើតក្រុមរបស់អាត្មាភាពឡើងមកចង់ជួយសង្គមឬព្រះពុទ្ធសាសនាយ៉ាងណាគណៈអរគុណចាស់ខ្ញុំគណៈពិតជារីករាយត្រេកអរជាមួយនឹងចម្លើយទាំងឡាយរបស់ព្រះអង្គហើយជាចុងក្រោយនេះខ្ញុំគណៈនៅមានសំណួរមួយទៀតដោយដែលយើងបានដឹងហើយនៅក្នុងទស្សនៈខ្មែរយើងគេច្រើនតែនិយាយថាឲ្យតែធ្វើអ្វីម្យ៉ាងគឺយើងចង់បានផលប្រយោជន៍ហើយគឺផលប្រយោជន៍ផ្ទាល់ខ្លួននឹងឯងអញ្ចឹងខ្ញុំបកណាសូមក្រាបទូលសួរដោយត្រង់ចំពោះប្រគុណចាស់តើប្រគុណចាស់មានជាប់ជំពាក់នឹងរឿងបញ្ហាផលប្រយោជន៍ផ្ទាល់ខ្លួននឹងដែរឬទេនៅក្នុងការចេញមកធ្វើកម្មវិធីផ្សាយពធនេះដូចជាលៀបសក្ការៈយុស័កគេឈ្មោះហើយនឹងបញ្ហាផ្សេងទៀតទាំងបងសូមបងជួយបកស្រាយបញ្យល់បកស្រាយផងសូមនិមន្តសូមចម្រើនពរសាជាថ្មីចំពោះសំណួរនេះអាត្មាភាពនឹងឆ្លើយចេញអំពីដួងចិត្តមិនមែនជាចម្លើយដែលឆ្លើយចេញអំពីខួរក្បាលឬក៏ជាចម្លើយដែលឆ្លើយចេញអំពីមាត់នោះទេញោមណាវាជាចម្លើយនៅក្នុងដួងចិត្តរបស់អាត្មាភាពតែម្ដងអាត្មាភាពចេញមកធ្វើការងារនេះចេញមកផ្សព្វផ្សាយព្រះធម៌នេះអាត្មាភាពពិតជាមិនដែលគិតសោះទៅលើការរកនៅផលប្រយោជន៍ផ្ទាល់ខ្លួនព្រោះថាអាត្មាភាពបានមើលឃើញច្បាស់អំពីបញ្ហាដែលកើតឡើងនៅក្នុងសង្គមរបស់យើងគឺជាបញ្ហានៃភាពអាត្មានិយមនេះហើយដែលជាបញ្ហានៃការធ្លាក់ចុះសិលធម៌សង្គមរបស់យើងដូច្នេះហើយបើសិនជាអាត្មាភាពជាមនុស្សម្នាក់ជាព្រះសង្ឃមួយអង្គដែលពោពេញទៅដោយភាពអាត្មានិយមដូចគ្នាស្រាប់តែចេញខ្លួនមកប្រកាសនិងបង្ហាញប្រាប់គេថាចង់លើកស្ទួយនៅសិលធម៌សង្គមដូច្នេះ
អាត្មាភាពពិតជាអៀនខ្មាស់ណាស់នៅពាក្យសម្ដីរបស់ខ្លួនឯងហើយអាត្មាភាពពិតជាមិនអាចធ្វើនៅរឿងរ៉ាវទាំងអស់នោះបានទេប៉ុន្តែអាត្មាភាពក៏ទទួលស្គាល់ដែរថាបើសិនជាធ្វើការងារនេះយូរទៅបញ្ហាទាំងអស់នឹងដូចជាគេឈ្មោះយុស័កឬក៏លៀបសក្ការៈវាពិតជានឹងអាចកើតឡើងចំពោះអាត្មាដូច្នេះអាត្មាត្រូវតែត្រៀមចិត្តឲ្យហើយលុតពុតដំចិត្តអាត្មាភាពឲ្យស៊ាំទៅនឹងលៀបសក្ការៈរបស់នោះឲ្យបានយ៉ាងច្បាស់ហើយអាត្មាភាពក៏សូមផ្ដាំទៅដល់សមាជិកក្នុងក្រុមព្រះសង្ឃទឹកចិត្តសមណៈទាំងអស់ឲ្យបានជ្រាបថាសូមព្រះអង្គគ្រប់ព្រះអង្គដែលជាសមាជិកនៅក្នុងក្រុមសូមព្រះអង្គគិតគូរឲ្យបានច្បាស់ទៅលើបញ្ហានៃការស្វែងរកនៅលៀបសក្ការៈផ្ទាល់ខ្លួននេះបើសិនជាព្រះអង្គចូលមកក្នុងក្រុមដើម្បីស្វែងរកនៅលៀបសក្ការៈដើម្បីស្វែងរកនៅផលប្រយោជន៍ផ្ទាល់ខ្លួនហើយខ្ញុំប្រកាសណាដឹងនៅរឿងនោះខ្ញុំកណាពិតជាមិនស្វាគមន៍ជាមួយនឹងព្រះអង្គទេព្រោះយើងត្រូវតែមានភាពជាគំរូត្រូវតែជាក្រុមព្រះសង្ឃដោយចង់ចេញមកជួយការងាររឿងនឹងពិតព្រោះយើងបានមើលឃើញនិងបានដឹងគុណទៅលើដួងចិត្តនៃពុទ្ធបរិស័ទទាំងអស់ដែលពួកគាត់បានចិញ្ចឹមបីបាច់ថែរក្សាយើងដែលយើងចូលមកបួសនៅក្រមម្លប់នៃព្រះពុទ្ធសាសនានេះគឺពួកគាត់ចិញ្ចឹមបីបាច់ថែរក្សាយើងជារៀងរហូតមកដែលអាចឲ្យយើងរស់រានមានជីវិតនិងមានរូបរាងកាយដល់ថ្ងៃនេះដូច្នេះហើយនៅពេលដែលគាត់ជួបបញ្ហាយើងត្រូវតែជួយគាត់ដែលការជួយនោះគឺយើងមិនត្រូវអោបស្ទប់មកនៅផលប្រយោជន៍ផ្ទាល់ខ្លួននោះទេបើសិនជាយើងចេញទៅជួយគាត់ដោយអោបនៅផលប្រយោជន៍ផ្ទាល់ខ្លួនទៅជាមួយដោយចង់បានអ្វីពីការតបស្នងរបស់គាត់មកវិញនោះយើងទៅជួយគាត់មិនមែនឈ្មោះថាជួយទេប៉ុន្តែយើងទៅជន់កគាត់បន្ថែមតែប៉ុណ្ណោះនេះជារឿងអកុសលមួយដែលខ្លួនយើងជាសាមណៈមិនគួរនឹងគប្បីធ្វើហើយជាចុងក្រោយខ្ញុំកណាអាភិបសូមលើកយកនៅគតិមួយផ្ដាំនិងផ្ញើសារទៅដល់សមាជិកក្នុងក្រុមទាំងអស់ឲ្យជ្រាបច្បាស់ថាការរួបរวมសាមគ្គីរបស់យើងដោយមើលឃើញផលប្រយោជន៍ផ្ទាល់ខ្លួនឬក៏យើងដាក់ផលប្រយោជន៍ផ្ទាល់ខ្លួនជាលក្ខខណ្ឌការរួបរวมសាមគ្គីនោះវាមិនរឹងមាំទេហើយវាផុយស្រួយជាទីបំផុតដូច្នេះហើយសូមព្រះអង្គគ្រប់ព្រះអង្គក៏ដូចជាមនុស្សទូទៅទាំងអស់ចាំឲ្យបានច្បាស់និងយល់ឲ្យបានច្បាស់នៅក្នុងបេះដូងរបស់អ្នកទាំងអស់គ្នាថាទីណាមានភាពអាត្មានិយមទីនោះតែងតែមានមកបរាជ័យជានិច្ចកណាប្រគុណចាស់បងប្អូនប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីពុទ្ធបរិស័ទដែលកំពុងទៅតាមដានស្ដាប់នៅកម្មវិធីផលប្រយោជន៍នៃព្រះធម៌ជាទីរាប់អាននិងជាទីគោរពដោយសារពេលវេលាយើងឈានមកដល់ទីបញ្ចប់ហើយខ្ញុំប្រកាសថាខ្ញុំបាទសនឧត្តមដែលជាអ្នកសម្របសម្រួលក៏សូមបញ្ចប់នៅការសួរដេញដោលរវាងខ្ញុំប្រកាសថាខ្ញុំបាទជាមួយនឹងព្រះរាជគុណសេងវិធីត្រឹមតែប៉ុណ្ណេះប៉ុន្តែមុននឹងខ្ញុំប្រកាសថាខ្ញុំបាទបញ្ចប់នៅកម្មវិធីនេះខ្ញុំប្រកាសថាខ្ញុំបាទសូមប្រគេននីតិនេះទៅព្រះអង្គជាចុងក្រោយដើម្បីមានជាសង្ឃនិកាផ្ដែផ្ដាំក៏ដូចជាមតិទៅដល់បងប្អូនយើងដែលបានកំពុងតែស្ដាប់នៅក្នុងពេលនេះសូមនិមន្តព្រះអង្គសូមអរគុណបងអ្នកសម្របសម្រួលដែលបានផ្ដល់ឱកាសអាត្មាជាចុងក្រោយអញ្ចឹងជាចុងក្រោយអាត្មាភាពដែលសន្យាថានឹងឆ្លើយសំណួរបងមួយនោះគឺការសង្ឃឹមទៅលើការងាររបស់អាត្មាភាពបានប៉ុន្មានភាគរយនៅក្នុងការងារនេះដែរអាត្មាភាពពិតជាមិនហ៊ានសង្ឃឹមទុកមុនទាស់តែសោះព្រោះអីព្រោះអាត្មាភាពមិនមានអធិរិទ្ធដឹងថាការងាររបស់អាត្មាភាពធ្វើទៅហើយសម្រេចបានប៉ុន្មានភាគរយមនុស្សណាខ្លះដែលបានស្ដាប់បានឮហើយគេបានគ្រប់គ្រងគេបានយល់ព្រមនឹងធ្វើការសប្បាយសាទរនឹងការងាររបស់អាត្មាភាពនោះទេអាត្មាភាពពិតជាមិនដឹងទាល់តែសោះដូច្នេះហើយបានជាអាត្មាភាពមិនហ៊ានសង្ឃឹមទុកជាមុនប៉ុន្តែអ្វីដែលអាត្មាភាពសង្ឃឹមទុកនៅក្នុងដួងចិត្តរបស់អាត្មាភាពនោះគឺអាត្មាភាពសង្ឃឹមទៅលើខ្លួនឯងថាខ្លួនឯងពិតជាអាចធ្វើនៅការងារនេះបានថាខ្លួនឯងពិតជាអាចធ្វើវាដ៏ត្រឹមត្រូវនិងល្អនោះហើយគឺជាតួនាទីរបស់អាត្មាភាពនិងជាការសង្ឃឹមមកលើរូបអាត្មាភាពផ្ទាល់ដែលអាត្មាភាពនឹងអាចធ្វើនៅការងារនេះបានបើសិនជាញាតិញោមទាំងអស់អនុញ្ញាតឲ្យអាត្មាធ្វើបន្តទៅទៀតនេះគឺជាចម្លើយដែលឆ្លើយទៅនឹងសំណួររបស់បងហើយជាចុងក្រោយអាត្មាភាពសូមបើកនៅដួងចិត្តឲ្យបានទូលំទូលាយក្នុងការទទួលយកនៅពាក្យរិះគន់ទាំងអស់ដែលបង្ហាញអំពីចេតនានៃការស្ថាបនាកែលម្អនៅរាល់ចំណុចខុសឆ្គងរបស់ខ្ញុំបកណាអាត្មាភាពដែលមានមកនៅក្នុងការឆ្លើយសំណួររបស់បងអ្នកសម្របសម្រួលដែលវាកើតឡើងដោយចេតនារបស់ខ្ញុំកណាឬក៏កើតឡើងដោយអចេតនារបស់ខ្ញុំកណានោះអាភិបពិតជាមានស្នាមញញឹមនៅក្នុងការទទួលនៅពាក្យរិះគន់ទាំងអស់នោះដើម្បីស្ថាបនាឲ្យអាត្មាភាពមានលក្ខណៈកាន់តែល្អប្រសើរឡើងកណាប្រគុណចាស់ខ្ញុំបកណាសូមថ្លែងអំណរគុណចំពោះព្រះអង្គដែលបានឆ្លើយនៅសំណួរជាច្រើនយ៉ាងក្បោះក្បាយជាចុងបញ្ចប់នៅក្នុងកម្មវិធីនេះខ្ញុំបកណាដែលជាអ្នកសម្របសម្រួលសូមអភ័យទោស
នៅរាល់កំហុសឆ្គងដែលកើតឡើងដោយចេតនាក្តីនិងអចេតនាក្តីនៅក្នុងការជជែករវាងខ្ញុំប្រកាសណាខ្ញុំបាទជាមួយនឹងប្រគុណម្ចាស់នៅពេលនេះខ្ញុំប្រកាសណាខ្ញុំបាទសូមក្រាបថ្វាយបង្គំលានិងជម្រាបលាប្រកាសណាគុណម្ចាស់និងញាតិមិត្តបងប្អូនទាំងអស់រងចាំស្ដាប់កម្មវិធីផលប្រយោជន៍នៃព្រះធម៌នាថ្ងៃស្អែកជាបន្តទៀតតាមពេលវេលានិងម៉ោងដដែលសូមឲ្យសេចក្តីសុខពិតប្រាកដសន្តិភាពពិតប្រាកដសុភមង្គលពិតប្រាកដនឹងកើតមានឡើងចំពោះអ្នកពិតប្រាកដដោយការបដិបត្តិដ៏ត្រឹមត្រូវតាមផ្លូវនៃព្រះធម៌ដែលបានសម្ដែងប្រាប់ដោយបុគ្គលត្រាស់ដឹងពេញបរិបូរណ៍គឺព្រះសម្មាសម្ពុទ្ធកុំបីអខានឡើយសូមអរព្រះគុណនិងអរគុណកំពុងវត្តអត់ត្រៃ